កីឡាអាស៊ីប៉ារ៉ាហ្គេមលើកទី4បានបើកនៅទីក្រុងហាងជៅប្រទេសចិន This is about to be the best Asian Para Games ever. The outstanding village, athlete village. ព្រឹត្តិការណ៍កីឡាអាស៊ីប៉ារ៉ាហ្គេមឬ Asian Para Games លើកទី4ត្រូវបានបើកជាផ្លូវការនៅក្នុងកីឡដ្ឋានមជ្ឈមណ្ឌលកីឡាអូឡាំពិកហាងជៅនៃខេត្តជីចាំងភាគខាងកើតប្រទេសចិនកាលពីថ្ងៃទី22ខែតុលាឆ្នាំ2023ហើយត្រូវបានចាត់ទុកថាជាការប្រកួតដ៏ល្អបំផុតនៅក្នុងប្រវត្តិសាស្ត្រលោកម៉ាស៊ីតរ៉ាសេតប្រធានគណៈកម្មាធិការប៉ារ៉ាឡាំពិកអាស៊ីដែលហៅកាត់ថា APC បាននិយាយថា Download TNAOT App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបលោកម៉ាស៊ីតរ៉ាសេតប្រធានគណៈកម្មាធិការប៉ារ៉ាឡាំពិកអាស៊ីដែលហៅកាត់ថា APC បាននិយាយថាព្រឹត្តិការណ៍ហាងជៅ Asian Para Games លើកទី4នឹងក្លាយជាការប្រកួតដ៏ល្អបំផុតក្នុងប្រវត្តិសាស្ត្រហើយនឹងបន្សល់ទុកនូវកេរដំណែលយូរអង្វែងដែលលាតសន្ធឹងហួសពីវិស័យកីឡាព្រឹត្តិការណ៍កីឡា Asian Para Games លើកទី4ដែលគេទន្ទឹងរង់ចាំបានបើកជាផ្លូវការឲ្យការប្រកួតល្ងាចថ្ងៃអាទិត្យនៅកីឡដ្ឋានមជ្ឈមណ្ឌលកីឡាអូឡាំពិកហាងជៅដែលមានរូបរាងដូចជាផ្កាឈូកលោករ៉ាសេតបានបង្ហាញពីទំនុកចិត្តថាវានឹងក្លាយជាកីឡាអាស៊ី Para Games ដ៏ល្អបំផុតដែលមិនធ្លាប់មានដែលមានភូមិឋានសម្ភារៈកីឡានិងប្រព័ន្ធដឹកជញ្ជូនដ៏ល្អឥតខ្ចោះសម្រាប់អត្តពលិកឈានដល់សក្តានុពលពេញលេញរបស់ពួកគេក្នុងការប្រកួតលោករ៉ាសេតជឿជាក់ថាព្រឹត្តិការណ៍នេះនឹងបន្សល់ទុកនូវមរតកដ៏យូរអង្វែងសម្រាប់ប្រជាជនទីក្រុងហាងជៅខណៈដែលទីក្រុងនេះបានធ្វើដំណើរក្នុងកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីប្រើប្រាស់អាស៊ីប៉ារ៉ាហ្គេមជាឱកាសដើម្បីបង្កើនភាពងាយស្រួលសម្រាប់ជនពិការឬបញ្ហាប្រឈមខាងរាងកាយមិនត្រឹមតែប៉ុណ្ណោះទីតាំងកីឡដ្ឋានដ៏អស្ចារ្យនឹងជាកន្លែងប្រកួតលំដាប់ទី1នៅទីនេះនឹងទប់ជាមរតកសម្រាប់ប្រជាជនទីក្រុងហាងជៅក្នុងការលេងកីឡាកាន់តែច្រើនរស់នៅប្រកបដោយសុខភាពល្អខណៈប្រទេសចិនបានបដិញ្ញាចិត្តក្នុងការជំរុញប៉ារ៉ាឡាំពិកនៅអាស៊ីហើយចិននឹងដើរតួនាទីដ៏សំខាន់នៅក្នុងការលើកកម្ពស់ការចូលរួមរបស់ជនពិការក្នុងវិស័យកីឡាបន្ថែមទៀតThank you.